ដោយសារតែតាំងពីដំបូងមកនឹងតរហូតដល់ដើមឆ្នាំ1973កងទ័ពវៀតកុងបានជួយច្បាំងឬបានច្បាំងនឹងទាហានលន់នល់ជំនួសខ្មែរក្រហមដែនដីធំឡើងធំឡើងធ្លាក់ទៅនៅក្រោមការត្រួតត្រារបស់ពួកកុម្មុយនីស្តខ្មែរសឡុតសនួនជាអៀងសេរីសុនសេននិងបរិវារម្ល៉េះចាប់ពីឆ្នាំ1971ទៅសឡុតសផ្ដើមរៀបចំរបៀបគ្រប់គ្រងតំបន់រំដោះទាំងនេះគោលដៅម្យ៉ាងគឺប្រែក្លាយតំបន់រំដោះឲ្យទៅជាសមរភូមិក្រោយដើម្បីគ្រប់គ្រងកងយោធាខ្មែរក្រហមនៅលើសមរភូមិមុខឲ្យច្បាំងឈ្នះទាហានលន់នល់គោលដៅម្យ៉ាងទៀតគឺប្រែក្លាយតំបន់រំដោះឲ្យទៅជាមន្ទីរពិសោធន៍គំនិតបដិវត្តក្រហមឆ្អិនឆៅពូលគឺឲ្យក្លាយជាគំរូនៃសង្គមថ្មីដែលត្រូវកសាងពេលរំលំរបបសាធារណរដ្ឋខ្មែរហើយរាគូលដៅចុងក្រោយគឺលុតដំពួកប្រជាជនរំដោះចាស់ដើម្បីគ្រប់គ្រងពួកប្រជាជនថ្មីដែលក្រោយមកគេហៅថាពួក17មេសាក្រោយពីព្រំពេញធ្លាក់នៅថ្ងៃ17មេសាឆ្នាំ1975រហូតដល់ភ្នំពេញធ្លាក់ក្នុងថ្ងៃ17មេសាឆ្នាំ1975ទាំងអាមេរិកទាំងរដ្ឋាភិបាលសាធារណរដ្ឋខ្មែរនិងទាំងប្រជាជនខ្មែរទូទៅមិនបានដឹងការពិតនៅតាមតំបន់រំដោះរបស់ខ្មែរក្រហមទេបើដឹងក៏ដឹងមិនច្បាស់ហើយបើដឹងច្បាស់ក៏មិនព្រមជឿដែរមានតែប្រភពឯកសារពីរគត់ដែលបានលាតត្រដាងពីស្ថានភាពពិតនៅក្នុងតំបន់ត្រួតត្រាដោយខ្មែរក្រហមនឹងដែលអ្នកសារព័ត៌មានអេលីសាបេត Baker លើកឡើងនៅក្នុងសៀវភៅរបស់លោកស្រី When the War Was Over ទីមួយគឺសៀវភៅសរសេរជាភាសាខ្មែរក្រោមចំណងជើងថាស្រណោះព្រលឹងខ្មែររបស់អ៊ិតសារិននៅឆ្នាំ1973និងទី2គឺរបាយការណ៍សម្ងាត់សរសេរជាភាសាអង់គ្លេសរបស់មន្ត្រីទូតអាមេរិកនៅវៀតណាមខាងត្បូងគឺ Kinnett Queen ក្នុងឆ្នាំ1974នៅឆ្នាំ1972អ៊ិតសារិនជាមន្ត្រីក្រសួងអប់រំជាតិសម្រាប់ចិត្តរត់ជួលព្រៃទៅចុះជួលនឹងរណសិរ្សរួមរំជាតិកម្ពុជាត្បិតស្អប់ខ្លាំងពេករបបពុករលួយនិងសង្គមអយុត្តិធម៌របស់លន់នល់នៅឆ្នាំ1973គាត់រត់ចេញពីព្រៃមកភ្នំពេញវិញហើយខ្លាយជាអ្នកស្អប់ខ្ពើមលទ្ធិកុម្មុយនីស្តក្រោយពីបានឃើញផ្ទាល់ភ្នែកនៅអ្វីៗដែលកំពុងប្រព្រឹត្តទៅនៅក្នុងតំបន់រំដោះរបស់ខ្មែរក្រហមហើយក៏សរសេរស្រណោះប្រលឹងខ្មែរដើម្បីលាតត្រដាងការពិតរាគិនិតឃ្វីនធ្វើការនៅកាន់ធូបៃខាងត្បូងប្រទេសវៀតណាមជិតព្រំដែនជាមួយកម្ពុជាក្រោយពីបានជួបសំណេះសំណាលជាមួយជនភៀសខ្លួនខ្មែរជាច្រើនដែលបានរត់ចេញពីតំបន់រំដោះរបស់ខ្មែរក្រហមមន្ត្រីទូតអាមេរិករូបនេះផ្ដើមការស៊ើបអង្កេតរបស់ខ្លួនរួចហើយសរសេររបាយការណ៍មួយបញ្ជូនទៅកាន់ទីក្រុង Washington អ៊ិតសារិនដែលបានរស់នៅក្នុងតំបន់ប៉ែកពីយប់និងប៉ែកកណ្ដាលនៃប្រទេសកម្ពុជានិង Kenneth Quinn ដែលបានសម្ភាសជនភៀសខ្លួនខ្មែរមកពីប៉ែកខាងត្បូងនិងពីប៉ែកខាងកើតនៃប្រទេសកម្ពុជាលើកឡើងនៅចំណុចរួមមួយចំនួនដូចគ្នាស្រដៀងគ្នានិងគួរឲ្យព្រួយបារម្ភដូចគ្នាមានដូចជាការផ្ដើមមិនត្រូវគ្នាការផ្ដើមស្អប់ខ្ពើមគ្នារវាងពួកកុម្មុយនីស្តវៀតណាមនិងពួកខ្មែរក្រហម Kenneth Quinn សារភាពថាមិនស្គាល់មូលហេតុពិតប្រាកដនៃទំនាស់រវាងសម្ព័ន្ធមិត្តកុម្មុយនីស្តទាំងពីរទេឯអ៊ិតសារិនវិញលើកឡើងពីហ៊ូយុនដែលនីឱកាសអង្គប្រជុំមួយក្នុងឆ្នាំ1973បាននិយាយបែបអួតអាងថាពីពេលនេះតទៅខ្មែរក្រហមជាទ័ពឯករាជ្យម្ចាស់ការពីពួកយួនវៀតកុងហើយទ័ពខ្មែរក្រហមនឹងចាត់ការពួកយួនកុម្មុយនីស្តបើពួកវាហ៊ានមករករឿងដោយឡែកអ៊ិតសារិនរៀបរាប់ថាសម្ដេចសីហនុមិនមែនជាអ្នកក្តាប់រណសិរ្សរួមរំជាតិកម្ពុជាទេដែលស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ខ្មែរក្រហមអ៊ិតសារិនអះអាងតាំងពីជំនន
ឆ្នាំ1973នោះម្លេះថាមេខ្មែរប្រក្រហមពិតប្រកបឈ្មោះសលុតសទាំងអ៊ិតសរិននិងទាំងខេណេតឃ្វីនលើកឡើងពីបដិវត្តធំធេងមួយស៊ីជម្រៅនិងប្រកបដោយលក្ខណៈជ្រុលនិយមដែលកំពុងតែក្របដណ្ដប់ទៅលើតំបន់រំដោះបានដោយខ្មែរក្រហមយោងទៅតាមសៀវភៅរបស់អ៊ិតសរិននិងរបាយការណ៍របស់ខេណេតឃ្វីនបដិវត្តនោះឆ្លងចេញពីការបំពាក់បំពន់សតិអារម្មណ៍របស់កុមារនិងយុវជនជាពិសេសគីណេតឃ្វីននិយាយពីការអប់រំនិងរៀនសូត្រនយោបាយដែលលុតដំឲ្យកុមារនិងយុវជនផ្ដាច់ខ្លួនចេញពីក្រុមគ្រួសារអ៊ិតសរិនវិញលើកឡើងពីវីរភាពរបស់យោធាខ្មែរក្រហមក្លាហានអង្អាចមិនខ្លាចស្លាប់ដែលត្រូវបានលុតដំឲ្យប្រយុទ្ធស្លាប់រស់នៅលើសមរភូមិមុខនិងឲ្យគៀកស្មាគ្នាជាមួយពុកម៉ែបងប្អូននៅសមរភូមិក្រោយដើម្បីលើកទំនប់ជីកប្រឡាយបង្កបង្កើតផលនយោបាយផ្សេងតំបន់រំដោះទាំងមូលគឺជាសមរភូមិដែលធ្វើស្រែនិងទឹកធ្វើសឹកនិងបាយមិនតែប៉ុណ្ណោះអ៊ិតសរិនលើកឡើងតាំងពីជំនាន់ឆ្នាំ1973ម្លេះពីពាក្យសម្ដីមួយចំនួនរបស់ខ្មែរក្រហមរួមមានអង្គការអង្គការភ្នែកម្នាស់អង្គការមិនចេះខុសមិនគិតខុសមិនធ្វើខុសខុសតែបុគ្គលនិងអង្គប្រជុំតិទៀននិងស្វ័យតិទៀនយោងទៅតាមអ៊ិតសរិនការបំពាក់បំពន់មីគានយោបាយបដិវត្តបងវក់ប្រជាជននៅក្នុងតំបន់រំដោះឲ្យស្អប់ខ្ពើមរបបសាធារណរដ្ឋនៅភ្នំពេញឲ្យស្អប់ខ្ពើមពួកសក្តិភូមិពួកមូលធននិយមពួកចក្រពត្តិនិយមពួកបរទេសនិយមនិងពួកអ្នកទីក្រុងទន្ទឹមនេះទាំងអ៊ិតសរិននិងទាំងខេណេតឃ្វីនលើកឡើងពីវិន័យតឹងតែងបំផុតនៅក្នុងតំបន់រំដោះរបស់ខ្មែរក្រហមគឺជាសង្គមមួយគ្មានអំពើពុករលួយគ្មានអំពើឆក់ប្លន់គ្មានស្រាគ្មានលបែងពាលាគ្មានការចាប់រំលោភផ្លូវភេទសៀវភៅរបស់អ៊ិតសរិននិងរបាយការណ៍របស់ខេណេតឃ្វីនក៏លើកឡើងដែរពីបរិយាកាសគួរឲ្យព្រួយបារម្ភនៅក្នុងតំបន់រំដោះរបស់ខ្មែរក្រហមរួមមានជាអាចការបិទមិនឲ្យឆ្លងចេញចូលពីតំបន់រំដោះមួយទៅតំបន់រំដោះមួយទៀតការបាត់ខ្លួនរបស់អ្នកដែលបានធ្វើខុសនឹងវិន័យរបស់អង្គការដោយឡែកខេណេតឃ្វីនសរសេរពីការរៀបចំប្រមូលផ្ដុំប្រជាជនជាសហករណ៍ដែលដឹកនាំដោយប្រធានអនុប្រធាននិងលេខាព្រមទាំងការធ្វើទុកបុកម្នេញទៅលើជនជាតិភាគតិចចិនចាមយួននៅក្នុងតំបន់រំដោះមិនតែប៉ុណ្ណោះខេណេតឃ្វីនក៏លើកឡើងដែរពីការប្រមាថសាសនាដោយពួកខ្មែរក្រហមនិងពីការឈប់ចាយលុយមានត្រឹមតែការដោះដូរអ្វីដែលអ៊ិតសរិនបានសរសេរនៅក្នុងសៀវភៅស្រណោះប្រលឹងខ្មែរក្នុងឆ្នាំ1973និងអ្វីដែលមន្ត្រីទូតអាមេរិកនៅវៀតណាមខាងត្បូងខេណេតឃ្វីនបានសរសេរនៅក្នុងរបាយការណ៍ឆ្នាំ1974គឺជាស្រមោលនៃរបបកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពត2ឆ្នាំក្រោយមកប៉ុន្តែកាលសម័យឆ្នាំ1973-1974នោះខ្មែរតិចណាស់ដែលបានអានសំណេររបស់អ៊ិតសរិនមិនតែប៉ុណ្ណោះរបបលន់នល់ថែមទាំងបានចាប់អ៊ិតសរិនដាក់គុកនិងបានហាមឃាត់មិនឲ្យផ្សព្វផ្សាយស្រណោះប្រលឹងខ្មែរទៀតផងត្បិតសៀវភៅនេះនិយាយពីវីរភាពរបស់ពួកយោធាខ្មែរក្រហមដោយឡែកស្ថានទូតអាមេរិកនៅភ្នំពេញនិងទីក្រុង Washington ក៏មិនអោយតម្លៃដល់របាយការណ៍របស់ Kenneth Quinn ដែរម្យ៉ាងពីប្រុស Kenneth Quinn ជាមន្ត្រីទូតអាមេរិកប្រចាំការនៅវៀតណាមខាងត្បូងមិនមែនជាអ្នកឯកទេសបញ្ញាខ្មែរហើយមកលូកលាន់កិច្ចការរបស់ស្ថានទូតអាមេរិកនៅកម្ពុជាម្យ៉ាងទៀតនៅឆ្នាំ1973-1974អាមេរិកមិនជឿទាល់តែសោះការលើកឡើងរបស់ Kenneth Quinn ការលើកឡើងដែលថាពួកវៀតកុងនិងពួកខ្មែរក្រហមស្អប់ខ្ពើមគ្នាសម្រាប់ទីក្រុង Washington បងប្អូនកុំមុយនីសទាំងពីរដែលមានឫសគល់ចេញពីបកកុំមុយនីសឥណ្ឌូចិនដូចគ្នាមិនអាចក្លាយជាសត្រូវ
ស៊ីសាច់ហត់ឈាមគ្នាបានឡើយ